អឺតាមទស្សនៈគបំនិតើរបស់អ្នកនិយាយមែនទេយើងសិក្សាពីឫសរបស់កិលេសកណាឫសរបស់កិលេសហើយអាស្រ័យទៅលើវិញវិន័យដែលព្រះអង្គហាមរួចហើយកណាហាមមានពីរដំណាក់កាលទី1មានគុណធម៌ពិតហើយនិយាយប្រាប់គេអានោះត្រូវបាត់បរាជិតយៈមែនណាកណាហ្នឹងហើយហើយបើមិនមានហើយនិយាយអាបាត់បរាជិតបដោយកណាយើងមើលតែលំដាប់ពីរហ្នឹងហ្នឹងអញ្ចឹងបើសិនជាកុហកអួតថាខ្លួនឯងជាព្រះរហន្តអីអាហ្នឹងវាគ្រាន់តែជាទោសមួយកុហកគេទេវាអត់ត្រូវអាបាត់ទេតែបើជាលោកសង្ឃកណាអត់រួចមួយហ្នឹងអត់រួចទេទោះបីមានមានពិតជាមានគុណធម៌អាមានពិតក៏ត្រូវទោសដែរកណាហ្នឹងហើយមានពិតក៏ត្រូវទោសហើយបើមិនមានបរាជិកបដ ாய் ណាអានឹងវាអញ្ចឹងហើយបើអញ្ចឹងនិយាយពីគុណធម៌ដែលមនុស្សអួតទៅត្រូវបរាជិកហ្នឹងមិនដែលព្រះរហន្តណាលោកទៅអួតទេមានតែបុត្រជនហ្នឹងអ្នកអួតមិនក៏ធ្ងន់ហ្នឹងបើដែលគាត់ថាពួកធ្វើឲ្យគេងវែងអញ្ចឹងកណាឃើញគាត់ណាអួតភ្លាមឃើញមនុស្សងវែងយើងចាប់លែងឈ្នះយើងនិយាយលែងកោតហ្មងព្រះរហន្តគាត់ចូលក្បាលមកយើងនិយាយលែងកោតហើយព្រះអង្គថាហ្នឹងចោលធ្ងន់ជាងចោលដែលលើគ្នា100អ្នកទៅប្លន់ទីក្រុងទៀតបើសិនជាចោលលើគ្នា100អ្នកទៅប្លន់ទីក្រុងអាចសម្លាប់អាចស្អីតែมันអាចសម្លាប់ទិដ្ឋិរបស់គេបានទេតែដល់តែយើងយកអភិបคล้ายៗទៅប្រាប់មនុស្សជឿស្លងប្លែងប្រើបញ្ញាខ្លួនឯងហើយព្រះអង្គខំបរៀនឲ្យតែមនុស្សមានបញ្ញាខ្លួនឯងដើម្បីវានិច្ឆ័យរឿងពិតទាំងអស់ដោយបញ្ញាខ្លួនឯងដូចគាថាមួយខ្ញុំណែមើលឃើញព្រះអង្គថាបុគ្គលដែលមានបញ្ញាឃើញច្បាស់នៅសច្ចធម៌ដោយខ្លួនឯងជាបុគ្គលមិនជឿអ្នកដទៃបុគ្គលនោះតែងធ្វើនៅទីបំផុតទុកព្រះអង្គដឹកនាំមនុស្សឲ្យទៅដល់កន្លែងហ្នឹងមិនមែនយកបញ្ញាព្រះអង្គទៅដឹងទេគឺឲ្យអ្នកហ្នឹង explore his wisdom explore មានន័យថាឲ្យបើកភ្នែកខ្លួនឯងមើលហើយដល់ពេលនៅក្នុងលក្ខណៈជឿបុគ្គលដទៃគាត់មានបានបើកភ្នែកបញ្ញាហ្នឹងវាអត់ហើយអ្នកដែលយកអាឈ្មោះព្រះរហន្តក៏ដោយស្អីក៏ដោយហ្នឹងគឺมันបានលួចទ្រព្យសម្បត្តិគេទេគឺលួចបញ្ញារបស់គេបិទក្បាលគេអត់ឲ្យគិតឃើញហ្មងពោះយោអាអញ្ចឹងបើថាកាលណាយើងនៅតែជឿនៅរបស់ដតីគេអាចកុហកយើងបានគ្រប់ឧទាហរណ៍ថាយើងជាប់ជាពាក្យនឹងលៀបសការៈយើងនឹងចាញ់បោកគេដោយលៀបដែលគេយកមកបើសិនជាយើងមិនជាប់នឹងសការៈទេអាចចាញ់បោកគេជាមួយនឹងពាក្យដែលថាលះបងលះបងគេនិយាយពាក្យថាលះបងលះបងលះបងយើងស្រឡាញ់អាហ្នឹងបើយើងមានភាពអាត្មានិយមគេឲ្យឲ្យយើងដើម្បីបោកយើងបើយើងជាមនុស្សស្ដើងភាពអាត្មានិយមគេយកអាពាក្យអត់អាត្មានិយមណាអាមនុស្សដូចថាអត់មានគិតប្រយោជន៍តខ្លួនទេអីអីគេយកអាពាក្យហ្នឹងយកមកយើងហ្នឹងវាជឿទៅអានោះទៀតគេអញ្ចឹងគេដូចថាគ្រប់ទាំងអស់ឲ្យតែយើងនៅផ្ញើវាសនានៅក្នុងអារបស់ខាងក្រៅហ្នឹងមិនប្រើបញ្ញាខ្លួនឯងអញ្ចឹងកណាសុំបន្តបន្តិចថាដែលលោកចាស់គ្រូមានធេរនិកាមិញដូចថាគេអញ្ចឹងអ្នកដែលគេចង់បានលៀបសការៈឬកិត្តិយសអីហ្នឹងគេដឹងពីគោលបំណងឬចិត្តរបស់ប្រជាពលរដ្ឋឬក៏មនុស្សម្នាគេដឹងជាពលរដ្ឋយើងដូចទីផ្សាររបស់គេអញ្ចឹងគេណាដូចថាពុទ្ធបរិស័ទនិយាយថាពុទ្ធបរិស័ទហ្នឹងហ្នឹងដូចទីផ្សាររបស់អ្នកកុហកអញ្ចឹងដូចទីផ្សារមិនទៅធម្មតាកាលណាគេមានផលិតផលគេមិនត្រូវយកទៅលក់ឲ្យមនុស្សតើដូចថារបៀបដូចពុទ្ធបរិស័ទហ្នឹងដូចជាទីផ្សារហ្នឹងដូចទីផ្សារយើងរងថ្ងៃអ្នកពុទ្ធបរិស័ទក៏ដូចជាទីផ្សារប្រជាពលរដ្ឋដែលកាន់នយោបាយភាកច្រើនក៏ដូចជាទីផ្សាររបស់អ្នកធ្វើនយោបាយណាគឺបើខាងនយោបាយគេច្រើនប្រើពាក្យសន្យាអូនេះចឹងមិននេះថាលក់តំណែងលក់អីហ្នឹងមិននេះទីផ្សារនេះគឺបានដោយមិនចាំបាច់ប្រើ production ច្រើនគឺឲ្យតែពាក្យឯង
ឲ្យតែពាក្យវិធីសាស្ត្រធ្វើឲ្យទុកចិត្តលុយមកឯងមកអញ្ចឹងចុះឯងនឹងជាអតិថិជនមួយដែលនាំចំណូលឲ្យគេដោយគេមិនចាំបាច់ប្រើចំណាយច្រើនគ្មានអីចំណេញជាងអាបោកខួរក្បាលហ្នឹងទេចុះហេតុអីបានអាចទៅជាពុទ្ធបរិស័ទហ្នឹងគាត់ទៅជាអ្នកដូចថាជាទីផ្សាររបស់ពួកគាត់វានៅក្នុងលក្ខណៈចង់បានដូចគ្នាការចង់បានរបស់គាត់គឺចង់បានសេចក្តីសុខកណាមិនអត់បំណងទេគេអះអាងថាគេនឹងវាអស្ចារ្យចឹងចុះអាហ្នឹងថាបំណងស្អីមិនដឹងប៉ុន្តែបញ្ហារបស់ពុទ្ធបរិស័ទយើងគឺត្រង់នេះគាត់ចង់បានសុខហ្នឹងមកអញ្ចឹងចំណុចសំខាន់របស់គាត់ក៏គាត់ចង់បានសុខដែរហ្នឹងចង់បានសុខដែរបានធម្មតាទេដូចតែបរោះបោកស្ត្រីបានហ្នឹងវាមិនមែនរឿងស្រីនឹងដាច់ខាតឲ្យងាយគេបោកបានទេវាទល់តែចង់អីគេដែរបានគេលួងទៅជាទុនតាមគេនោះកណាចំណុចថាគាត់អត់សូវដឹងអត់សូវយល់ណាសូវអត់សូវដឹងសូវទោសធ្ងន់អាហ្នឹងកណាមិនបានទៅជាទោសធ្ងន់ដូចតែយើងបើកឡានចឹងតែអត់ដឹងច្បាប់ទោសធ្ងន់មកពោះនៅក្នុងបរិច្ចសមុបាទយើងស្វាធ្យាយមិញដឹងហ្នឹងបើយើងតាមមនុស្សលក្ខណៈសាមញ្ញយើងគួរតែអនុគ្រោះឲ្យអ្នកដែលមិនសូវដឹងមែនទេកណាអាហ្នឹងការយោគយល់របស់យើងនៅក្នុងកម្រិតទេប៉ិនក្រាន់ថាធម្មជាតិពិតរឿងមិនដឹងនឹងឯងតែសត្វលោករងទុកឧទាហរណ៍ថាយើងទៅនៅតំបន់ត្រជាក់ដោយយើងអត់ចេះរស់នៅតាមតំបន់ហ្នឹងយើងអត់ចេះផលិតអេលិចត្រិកយើងអត់ចេះផលិតស្អីស្អីសម្រាប់នៅផ្ទះសំបែងឬក៏អាវអីសម្រាប់ការពារអាភាពត្រជាក់ហ្នឹងវាអត់ចេះអនុគ្រោះយើងទេធម្មជាតិវាត្រូវតែប៉ុណ្្នឹងឯងយើងទទួលបានទទួលមិនបានអត់នៅពេលណាដែលយើងអភិវឌ្ឍខ្លួនយើងឲ្យប្រកែបញ្ញារីចម្រើនចេះផលិតរបស់អីរស់នៅដោយស្រួលមានម៉ាស៊ីនត្រជាក់មានម៉ាស៊ីនកម្ដៅអារបស់ហ្នឹងនៅអញ្ចឹងដដែលប៉ុន្តែអាភាពរីចម្រើននៃការគិតរបស់យើងហ្នឹងវាធ្វើឲ្យយើងបានសុខបានស្រួលនៅក្នុងហ្នឹងអញ្ចឹងអាកាសធាតុហ្នឹងអត់ចេះអនុគ្រោះទេអញ្ចឹងណាមិញកិលេសក៏ធម្មជាតិដែរណាអញ្ចឹងមានន័យថាវាតាក់ទងនឹងពុទ្ធបរិស័ទដែរដែលអាចគេថាគេបោកគេត្រូវហើយជាទីផ្សារងាយបំផុតសម្រាប់អ្នកកុហកអ្នកបោកណានឹងទាំងផ្នែកសាសនាទាំងផ្នែកនយោបាយទាំងផ្នែក business ណាថាហើយអាវិទ្យាសាស្ត្រកាន់ទំនើបនេះហើយដល់ខួរក្បាលប្រជាជនយើងអត់អភិវឌ្ឍតាមគេយកអា social media ទៅបោកកាន់តែខ្លាំងណាចាំមើលកណាមកដបងគ្រាន់តែលបងគេហៅគាត់លបងចឹងណាលបងធីនវុធីហ្នឹងគាត់អាប់ដាក់អារូបថតគាត់ធ្វើចេះដាក់ពលឺពីក្រោយយកមកយាយហ្នឹងបានមកកកហើយកាត់កណាមើលអត់ទាំងមានបច្ចេកទេសល្អហ្នឹងហើយចុះយាយគាត់ដែកស្គាល់កុំព្យូទ័រឲ្យគាត់ឃើញទោសនៃការមិនដឹងហ្នឹងអញ្ចឹងបានពពុតព្រះអង្គប្រើពាក្យថាត្រាស់ដឹងគឺប្រឆាំងជាមួយនឹងអាអត់ដឹងហ្នឹងហើយអញ្ចឹងមាននេថាអត់ដឹងហ្នឹងទោសអាអត់ដឹងហ្នឹងធ្ងន់ហ្នឹងហើយអាចអត់ដឹងនឹងហើយដែលធ្ងន់វាដូចអត់មានអីខ្លាំងជាងអាចអត់ដឹងនឹងផងដូចអ្នកធ្វើខុសអញ្ចឹងបើខុសហើយក្រោយមកដឹងព្រះអង្គសរសើរហើយអាចខុសហើយខុសទៀតដោយអត់ដឹងថានឹងខុសកាន់តែធ្ងន់នឹងអញ្ចឹងតើក្នុងដូចថាដល់ដូចថាគាត់មិនសូវដឹងហើយក៏គាត់ចង់បានសេចក្តីសុខអញ្ចឹងតើអាចដូចថាមានវិធីអីដើម្បីឲ្យគាត់វិភាគដើម្បីវិធីវាមានតែយើងពយល់ហេតុផលនឹងអីហើយជាពិសេសគឺយើងដែលជាអ្នកនៅចិត្តព្រះអង្គហើយយើងដឹងការពិតហ្នឹងយើងនាំគ្នានិយាយផ្សព្វផ្សាយហ្នឹងហើយបានគាត់មានជំរើសពីព្រោះនៅក្នុងហ្នឹងវាមានអ្នកនិយាយពិតផងមានអ្នកនិយាយលុំផងវាមានអ្នកនិយាយកុហកផងហើយបើយើងកាលមុនកណាធ្លាប់អស់កម្លាំងចិត្តថាអត់ចង់និយាយដែរព្រោះនិយាយទៅវាប៉ិនគិតទៅបើយើងអត់និយាយបរិស័ទគាត់រវល់មុខការងារគាត់រស់ស៊ី
ហើយគាត់មានងាយណាមកសិក្សាថានេះពិតណាមិនពិតហ្នឹងហើយដល់យើងដឹងហើយយើងអត់និយាយទៀតគាត់អត់ជំរើសបើយើងនិយាយទៅទោះបីយើងយល់យើងមិនយល់យើងឲ្យតែដឹងថាយើងនិយាយហ្នឹងវាខុសពីគេនិយាយនោះគាត់អាចមានពេលគិតថាអេខាងណាខាងណីចេះវាអាចដូចមនុស្សដែលកំពុងវែងតើឃើញផ្លូវបែកអេអានេះទេអានេះមានន័យថាចាប់ដើមសង្ស័យមនុស្សវង្វេងបើអត់សង្ស័យទេគាត់នៅអត់ដឹងថាវង្វេងទេបើសិនជាមានកន្លែងមួយគាត់ថាមកដូចយូរអត់ដូចមិនមែនផ្លូវហ្នឹងឲ្យតែចាប់ដើមសង្ស័យគាត់រាល់ផ្លូវអញ្ចឹងអាការនិយាយរបស់យើងគណៈគិតថាវាមានឥទ្ធិពលមួយយ៉ាងទោះបីមិនឲ្យគាត់យល់ច្បាស់មែនទែនក៏ធ្វើឲ្យគាត់រារែកគំនិតមិនទៅងប់ពេកជាមួយនឹងអ្វីដែលគេកុហកហ្នឹងដែរអើតាមលោកចាស់គ្រូបកស្រាយពីខាងដើមមកថារវាងព្រះអរហន្តដែលលោកបានគុណធម៌លោកអត់ប្រកាសខ្លួនលោកផ្ទាល់ទេអត់បង្ហាញនៅគុណធម៌លោកចំណែកអ្នកដែលអត់បានបង្ហាញនៅអ្វីដែលខ្លួនមិនមានហ្នឹងឲ្យដើម្បីតេទៀងជំនឿរបស់គេតែអញ្ចឹងនៅពេលដែលគេនិយាយមកតើអាចដូចថាឲ្យធ្វើម៉េចឲ្យគាត់ដូចថាឆាប់ព្រោះថាកុំឲ្យគេបោកអីបានអាចមានដូចថាមានតកាពង្រៀនឲ្យយល់ថាស្អីជាព្រះរហន្តហើយលះបងអីបុគ្គលដែលជាព្រះរហន្តដែលគួរជាទីជ្រះថ្លាមែនទែនហ្នឹងតើលោកលះបងអីកុំព្យាយាមបញ្យល់ពីគុណធម៌អីកាលណាព្យាយាមបញ្យល់ពីគុណធម៌អីគាត់មិនយល់ទេអានោះព្រោះគាត់វាអត់មានដែរអញ្ចឹងបើកាលណាយើងបញ្យល់គាត់ឲ្យយល់ថាស្អីជាកិលេសហើយបុគ្គលថ្នាក់ណាដែលលោកលះកិលេសហ្នឹងបានភាពជាព្រះរហន្តហ្នឹងចាំមកខ្ញុំណាឲ្យសំណួរទៅគាត់មួយថាដាក់សំណួរទៅថាតើការប្រតិបត្តិធម៌ដើម្បីបានភាពបានឈ្មោះជាព្រះរហន្តឬក៏ដើម្បីចិញ្ចាក់ទុកអញ្ចឹងគោលដៅនៃអ្នកប្រតិបត្តិធម៌ដែលអ្នកនឿយណាយពិតប្រាកដលោកមិនមែនទៅយកឈ្មោះព្រះរហន្តទេអាឈ្មោះហ្នឹងបានក៏បានមិនបានក៏ហីទៅអាហ្នឹងគេហៅក៏ហៅមិនហៅក៏ហីទៅគេហៅដូចយើងទៅព្យាបាលរោគអញ្ចឹងសំខាន់គឺចង់ឲ្យអស់រោគដែរនឹងដូចជាមិនចង់បាច់ប្រកាសថាយ៉ាងអ្នកខ្លះដល់ពេលគាត់ឈឺគាត់មិនទាំងចង់ហ៊ានប្រាប់គេផងជួនកាលគាត់របៀបស្រឡាញ់ខ្លួនណាដូចបងម្នាក់ហ្នឹងដូចថាឈឺតាមតកៀកគាត់ហ្នឹងវាឈឺដើរអត់ត្រង់ឯងមែនទែនទៅប៉ុនដល់មុខគេគាត់ធ្វើដើរត្រង់អញ្ចឹងណាហ្នឹងហើយហើយគាត់មិនទាំងចង់ឲ្យដឹងថាឈឺផងហើយដល់ពេលដែលគាត់ជាបើសិនជាតាំងពីឈឺមកគាត់មានលុយគ្រប់គ្រាន់ដើម្បីមើលគាត់មិនចង់បកាគេដឹងផងនឹងមនុស្សដែលគេមានទីពឹងខ្លួនឯងមានលុយគ្រប់គ្រាន់អីចឹងគេមិនចង់ដឹងអារឿងឈឺនឹងមិនហិចក្រោយមកជាអួតគេថាម៉េចអត់បើសិនជាដូចថាឲ្យអាចឲ្យពុទ្ធបរិស័ទគិតពីបំណងរបស់អ្នកដូចថាអ្នកផ្សព្វផ្សាយបានទេបើយើងមើលទៅព្រះសម្មាសម្ពុទ្ធហើយនឹងព្រះអរហន្តទាំងឡាយដែលលោកផ្សព្វផ្សាយតាមដែលដឹងមកគឺបំណងរបស់លោកដូចអត់ត្រូវការអីពីពុទ្ធបរិស័ទទេហើយចំណែកអ្នកដូចថាអ្នកដែលគាត់ជាប់ដែលលៀបសការៈគាត់ចង់បានកិត្តិយសគេឈ្មោះការតបស្នងពីពុទ្ធបរិស័ទហ្នឹងគាត់ចង់បាននិយាយមែនទែនទៅនៅក្នុងបៃដកលេខដបងហ្នឹងនិយាយពីមហាចោហ្នឹងក៏ព្រះអង្គសម្ដែងការសម្ដែងហ្នឹងកុំចាំបាច់ដល់តែចង់បានលៀបសការៈសូម្បីតែការរាប់អានការសរសើរហ្នឹងក៏មិនមែនជារឿងដែលអ្នកបយលគេចង់បានដែរមើលដូចព្រះអង្គទៅពេលស្ដេចលេខវីប្រជុំគ្នាជួនកាលព្រះអង្គទៅដោយមិនប្រាប់ថាព្រះអង្គជានរណាផងដូចគេកំពុងនិយាយគ្នាអត់ត្រូវគ្នាអីដូចថាកំពុងយល់ខុសអញ្ចឹងព្រះអង្គទៅដោយតែគេដោយឯងទៅអង្គុយធ្វើមិនដឹងធម្មតាសាមញ្ញអញ្ចឹង
ចឹងបានអ្នកខ្លះគិតថារឿងពពុទ្ធហ្នឹងគិតថាព្រះអង្គបបអស់ចាមហាលោកផ្លោះអីហ្នឹងដល់មើលដំណើរជីវិតព្រះអង្គគឺធម្មតាចឹងធម្មតាធម្មតាគឺមិនបានទៅប្រាប់គេទេតថាគតជាពពុទ្ធណែឯងមកទទួលយើងអីអីរៀបឲ្យវាសំអីអត់ផងគេអង្គុយមិនអង្គទៅអង្គុយចឹងដែរណាសាមញ្ញគេហៅថាសាមញ្ញមិនចាំបាច់ដូចថាហ្នឹងហើយត្រូវរៀបឲ្យព្រះអង្គហ្នឹងហើយហ្នឹងហើយហ្នឹងបាច់ទេគេណាចឹងសាមញ្ញអញ្ចឹងឯងបានធួរដល់យើងមើលជួនកាលព្រះអង្គទៅអង្គុយលើថ្មជួនកាលអង្គុយក្រោមដើមឈើនេះអាសាមញ្ញចឹងហ៎តែយើងហងៃយើងដល់ដាក់គ្រេទេសនាណារៀបតលតាមានផ្កាមានអីចឹងទៅដល់ឲ្យវាឃ្លាតបោះសាត់ឃ្លាតដូចនេះថាទៅខ្លះបើបំរៀបចឹងទេអត់ចេញអីទៀតអាហ្នឹងមកវាយើងទម្លាប់ទម្លាប់ហើយហ្នឹងហើយប៉ុន្តែវាជាការល្អដែរបើអ្នកដែលគេនិមន្តទៅគេយល់ថាធម៌គួរលើកតម្កើងអីគេរៀបឲ្យវាល្អមើលឲ្យមានសណ្ដាប់ធ្នាប់ដើម្បីសេចក្តីគោរពហ្នឹងដើម្បីសេចក្តីគោរពអត់អីទេប៉ុន្តែបើសិនជាតម្រូវការរបស់យើងថាត្រូវតែអញ្ចឹងអាហ្នឹងខុសអាហ្នឹងខុសហ្នឹងហើយហ្នឹងហើយព្រោះអ្វីដែលយើងទៅដោយចិត្តសង្គ្រោះគឺមិនចង់ឲ្យគេរវល់គេណាតម្រូវការឲ្យរៀបអញ្ចេះឲ្យរៀបអញ្ចឹងហ្នឹងវាអត់ចាំបាច់វាអត់ចាំបាច់អញ្ចឹងបានបើសិនជាព្រះអង្គចាំបាច់ដល់គេរៀបអញ្ចឹងបានទៅសម្ដែងធម៌ម្លេះយើងអត់បានស្ដាប់ធម៌ច្រើនទេព្រោះយើងមើលក្នុងបីដកភាកច្រើនកាលនោះព្រះអង្គនៅក្នុងព្រៃនេះព្រះអង្គនៅក្នុងកន្លែងនោះមើលមានអាសនៈត្រឹមត្រូវមាននៅក្នុងវត្តជាតពន្ធឬក៏នៅកោដាគេទៅសាលាហ្នឹងហើយទៅផ្ទះគេអីចឹងទៅប៉ុន្តែភាកច្រើនជាមួយភិក្ខុសង្ឃហ្នឹងនៅក្នុងព្រៃអាចលើករឿងកន្លែងណាខ្លីមួយដែលថាព្រះអង្គសំឧទាហរណ៍ដូចព្រះអង្គចង់ទៅប្រោសព្រៀនម្នាក់ព្រៀនសន្ទូចម្នាក់ហ្នឹងកណាហើយដល់ពេលចឹងទៅនៅកន្លែងហ្នឹងមានពេលណាទៅរៀបអីប៉ុន្តែព្រះអង្គចង់ទៅប្រោសនៅហ្នឹងឯងតែទៅជាមួយភិក្ខុដល់ទៅជាមួយភិក្ខុទៅព្រះអង្គអត់និយាយមួយនៅហ្នឹងទៅអង្គុយជិតនៅហ្នឹងឯងមានថ្មមួយគាត់កំពុងស្ទូចត្រីព្រះអង្គទៅគង់លើថ្មហើយភិក្ខុក៏អង្គុយរៀបដីចឹងថាហ្នឹងព្រះអង្គប្រោសប្រមាណអ្នកអឺភិក្ខុមិនកំណត់ទេតែមនុស្សហ្នឹងតែម្នាក់ទេដែលព្រះអង្គចង់ទៅប្រោសហ្នឹងតែម្នាក់គាត់តែម្នាក់គាត់ឃើញទេឃើញសាមញ្ញទេកណាហើយមិនមែនគាត់អញ្ជើញទៅទេណាមិនមែនព្រះអង្គគាត់និមន្តទៅទេណាអត់ទេតែឃើញមនុស្សហ្នឹងព្រះអង្គថាគួរនិយាយបានហើយជួយបន់ខ្លះឲ្យយើងបើសិនតែគេអត់មុនទេហ្នឹងហើយយើងមើលធម្មកថាយើងរាល់ថ្ងៃវាចង់ឯងយើងខ្វះតំណែងតំណងនិយាយរួមទៅបើតាមដំណើរព្រះអង្គយើងមាន good communication កណាហ្នឹងហើយនោះដូចកណាដើរមកបែកតិចថ្ងៃមុនកណាទៅសួន10សិលកណាទៅពេលល្ងាចទៅមើលសួនហ្នឹងមានជនជាតិអូស្ត្រាលីម្នាក់ហ្នឹងគាត់មើលពីចង្អាយគាត់ថាយើងមើលចេះគាត់ញុំគាត់ដើរមកហ្មងណាដល់ដើរមកហ្មងគាត់យកសភៅយកអីមកឲ្យយើងគាត់មកពយលយើងគាត់មើលអាផ្កាកុលាបអីហ្នឹងគាត់ថា Here human cannot do it except God គាត់ចឹងណាគាត់ពយលគាត់ណាលំអជីវិតយើងហ្នឹងណា God បានធ្វើឲ្យល្អណាស់ដូច្នេះដើម្បីបំពេញចិត្តព្រះយើងត្រូវតែធ្វើសេចក្តីល្អអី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 ហ៎ហើយគាត់មិនមែនមិនដឹងថាយើងស្ទេតធ្វើខុសគាត់ណាគាត់ដឹងប៉ុន្តែអារបៀបគាត់កណាចេះអង្គុយស្ដាប់ចឹងណាគេគាត់នេះធ្វើដំណើរតាមសាវកពុទ្ធសម័យមុនណាដែលព្រះអង្គបញ្ជូនសាវកទៅមិនទៅធ្វើចឹងមិនទៅតំណតំណងហើយនិយាយបយលចឹងតែយើងឥឡូវវានៅតែក្នុងកម្មវិធីទៅវាបាត់អាធរនឹងលែងជ្រាបចូលវាព្រោះអ្នកខ្លះទីហោថាបើប្រសងអីទៅតំណតំណងអីចឹងទៅគេថាដូចថាទៅចង់បានលៀបសការៈអីខ្ញុំណាគិតថាវាចេញពីបេះដូងរបស់យើងបើសិនជាថាយើងមានតំណតំណងចឹងយើងនិយាយចឹងហើយឥឡូវគឺអូគេអរគុណឲ្យអីអីច្រើនច្រើនចឹងដើម្បីបំបត្តិអាចិត្តដែលគេថាចង់ឲ្យនោះយើងកុំយកតែជួនកាលណា
អាត្មាត្រូវការតែប៉ុណ្ណេះទេត្រូវតែតែមកចំអែតប៉ុណ្ណេះទេអីចឹងទៅបកកាយខ្លះទៅគណាអាហ្នឹងគឺយល់ថាយើងហើយមួយទៀតចុះដូចទេសនាអីហីបើគេអត់មុនហ្នឹងឯងទៅទេមិនអាហ្នឹងអាហ្នឹងឯងដែលឥឡូវហ្នឹងធោះវាទៅនៅក្នុងតែកម្មវិធីគណាតួយ៉ាងដូចគណាទៅរៀនជាមួយមិត្តភ័ក្តិអីអីចេះនិយាយគ្នាលេងយូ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 ឥឡូវអានសភៅធោះហ្នឹងគណាមកសពីអរងមកពីអីអីហ្នឹងនៅមិត្តភ័ក្តិថ្នាក់រៀនហ្នឹងថ្នាក់រៀនហ្នឹងថ្នាក់រៀនពួកដបងគេឃើញយើងអញ្ចឹងគេអត់ចង់ហ៊ាននិយាយមួយយើងស្មានថាពួកអាល់កៃដា IC យើងលៀករោបរោបអញ្ចឹងគេខ្លាចតាគ្រូបយលមិនបានគេអរិយយើងនិយាយដបងអត់និយាយដល់សាសនាទេវិធីសាស្ត្រយ៉ាងម៉េចមិនឲ្យគេនិយាយដបងយើងនិយាយតែគ្រូសាមករៀនឬក៏មកគ្រូសាយកមកអីចឹងធម្មតាព្រោះរៀនមួយគ្នាវាចិត្តមួយឆ្នាំដែរនោះក្រោយមកបានគេអ្នកសួរយើងមុនហេតុអីបានជាអ្នកស្លៀកពាក់អញ្ចឹងមិនស្លៀកពាក់ដូចគេមិនបានថានេះជាវិន័យនៅក្នុងយូនីហ្វមមួយដែលខ្ញុំពេញចិត្តអញ្ចឹងហើយបានគាត់សួរថាអញ្ចឹងអ្នកឯងដែលគោរពពុទ្ធនឹងឲ្យតែគោរពពុទ្ធធ្វើអញ្ចឹងទាំងអស់ហ៎ថាអត់ទេយើងមានជំរើសអ្នកណាចង់ធ្វើជាកណាលើកឧទាហរណ៍ថាដូចជានៅក្នុងប្រទេសមួយមានតិហ៊ានមានប្រជាជនអញ្ចឹងគ្រប់គ្នាសុទ្ធតែមានសិទ្ធិស្រឡាញ់ការពារប្រទេសជាតិដូចគ្នាប៉ុន្តែបើនរណាចង់ធ្វើតិហ៊ានធ្វើទៅនឹងហើយបើនរណាចង់ធ្វើជាប្រជារាស្ត្រសាមញ្ញធ្វើទៅប៉ុន្តែមានការរស់ស៊ីបងពុនជួនរត់អីចឹងទៅហើយអ្នកធ្វើតិហ៊ានអត់ទៅមករស់ការរស់ស៊ីអីបងពុនជួនរត់ទេគឺគិតតែការពារយ៉ាងណាមិញយើងជាសិស្សរបស់ប្រពុតហ្នឹងវាគាត់ថាយើងពេញចិត្តថាចង់ធ្វើឲ្យអស់ពីដៃពីជើងបើយើងនៅរស់ស៊ីចិញ្ចឹមកូនចិញ្ចឹមប្រពន្ធទៅដូចថាយើងអត់បានសិក្សាឲ្យដិតដល់ហើយដើម្បីយកចំណេះដឹងហ្នឹងយកទៅផ្សព្វផ្សាយបានគេចាប់ដើមយល់ពីយើងហើយបានគេសួរថាតើអ្នកឯងគោរពអីខ្លះបើនិយាយពីគោរពចំណាប្រាប់គេថាខ្ញុំគោរពខ្លួនឯងអាចុំមិញថាជាសិស្សរបស់ប្រពុតនឹងខ្ញុំគោរពជាគ្រូហ្នឹង Buddha is my teacher ខ្ញុំគោរពប៉ុន្តែគេសួរទៀតថាចុះ Buddha your god no he is not my god but he is my teacher មិនបាន call គាត់ teacher ថាមកពីខ្ញុំរៀនពីព្រះអង្គហើយចុះរៀននឹងស្អីខ្លះថារៀនពីជីវិតយើងនឹងឯងចុះគេនៅក្នុងសាសនាផ្សេងហ្នឹងគេរៀនបានដែរថាអានេះអត់មានចែកផងហើយលើកឧទាហរណ៍ឲ្យគេប្រាប់ថាឧទាហរណ៍ថា depression នៅពេលដែលមាន depression សួរថាជាជាតិណាដែលអត់មានហ្នឹងខ្ញុំក៏មានតែឯងក៏មាន stress ពិបាកចិត្តស្អីហើយធម៌របស់ព្រះពុទ្ធគឺជា the way to eradicate អាហ្នឹងឯងគឺតែដើម្បីកម្ចាត់អាហ្នឹងអូអញ្ចឹងហ្នឹងហើយគេសួរបានយើងបានបញ្យលធម៌យើងអត់ឈប់និយាយពី God ឈប់និយាយពីអីយើងនិយាយទៅវិធីដើម្បីធ្វើយ៉ាងណា find peace in our mind ហ្នឹងបើគាត់និយាយយូរបានគាត់សួរថាហេណានិយាយដូចត្រូវហ្នឹងតាំងនិយាយមួយនែឯងខ្ញុំសប្បាយចិត្តច្រើនណាខ្ញុំទៅវិញឡើងសូវតោះមួយប្តីខ្ញុំឡើងតោះអីចឹងថាអីបកាយណែណែឯងរៀនអាម៉េចអាហ្នឹងខ្ញុំអានសភៅច្រើនវាមិនដែលប៉ះអាអញ្ចឹងពួក psychology ស្អីវាច្រើននិយាយតំណោះស្រ័យគេតែដល់វិធីប្រពុតមកដោះអាក្នុងនេះដោះខ្លួនយើងហ្នឹងអាដោះខ្លួនហ្នឹងទេសប្បាយចិត្តច្រើនថាហ្នឹងឯងខ្ញុំចេះអាហ្នឹងពីគ្រូរបស់ខ្ញុំដែរគ្រូណែឯងចេះណាណា I told you my Buddha is my teacher អីដល់ចឹងទៅគេចង់បានសភៅអាន
ចាំបានសភៅអានយើង search website ខ្លះយើង share link ឲ្យទៅហើយបានគេសួរថា honestly បានគេប្រាប់តែគេមូស្លីមអីអីចឹងប៉ុនក្មេងសម័យក្រោយក្រោយណាបានគាត់ថាតាំងពីគាត់បានស្ដាប់តាមអ្នកឯងហើយគាត់តាមដានកណាប្រាប់បច្ចេកទេស meditation ខ្លះអីចឹងទៅគាត់ថាដូចជាស្រួលចុះបើខ្ញុំចង់ធ្វើជាសិស្សពពុតដែរចាំបាច់ទៅកោសក់ទៅដូចអ្នកឯងអត់ថា I told you you forget ថាដូចបើសិនជាបានច្បាស់លាស់មែនទែនចង់ចែកចាយចំណេះដឹងដល់មនុស្សដទៃច្រើនចាំធ្វើទៅដូចខ្ញុំតែបើអ្នកនៅមានកូនមានអីធ្វើជាប្រជាជនធម្មតាហើយបដិបត្តិតាមបែបធម្មតាអញ្ចឹងមានន័យថាក្នុងពុទ្ធសាសនានេះមិនចាំបាច់ដូចថាមករបៀបដូចយើងហ្នឹងហើយវាមានជំរើសកណាស្រេចលើយើងអត់មានខមមែនអត់មានបង្កប់បញ្ជាសាសនាដទៃក៏មកសិក្សាបានដែរហ្នឹងហើយគ្រប់គ្នាកណានិយាយតែមួយអ្នកផ្សេងហ្នឹងតាកណាមួយពួកយេស៊ូមួយពួកអ៊ីស្លាមហ្នឹងហើយហើយបានអីក៏ថាធ្វើអញ្ចឹងដូចធ្វើបាបខ្លួនឯងអត់ប្រពន្ធអត់អីគេណាថាបើសិនជាជីវិតនឹងបួហើយសឹកមិនបានដូរមិនបានអាហ្នឹងបានថាជាសម្ពាធតែនេះអត់ទេខ្មែរចង់សឹកស្អែកបានចង់សឹកឥឡូវហ្នឹងបានសឹកឥឡូវហ្នឹងយកប្រពន្ធឥឡូវហ្នឹងបានប៉ុន្តែគ្រាន់ថាมันខុសពីពេលដែលអ្នកធ្វើការនៅកន្លែងណាមួយបើអ្នកធ្វើការនៅក្នុងកន្លែងហ្នឹងគេត្រូវមានកតិកាបើអ្នកចង់ធ្វើកន្លែងហ្នឹងត្រូវគោរពតាមគោលការណ៍ហ្នឹងតែបើអ្នកថាទេมันកើតទេចង់ដូរការងារអូខេដូចខ្ញុំអញ្ចឹងខ្ញុំចង់សឹកថ្ងៃហ្នឹងការស្អែកបានអត់មានអីទេអត់បញ្ហាអីតែនេះជាអ្វីដែលខ្ញុំចូលចិត្តខ្ញុំអត់មានសម្ពាធអីផងនឹងអត់មានអារម្មណ៍ថាមានសម្ពាធអីផងហ្នឹងហើយបងក៏សួរចុះសឹកអត់ចុះឆេងអត់ចុះទេអាហ្នឹងចាំថ្ងៃក្រោយយើងនិយាយគ្នាឥឡូវហ្នឹងអត់និយាយទៅថាដូចជាប់ស្នេហ៍អញ្ចឹងហ្នឹងទោះបីឈប់រៀនថ្នាក់មួយគ្នានៅតែតាកតងគ្នាគាត់មិនយល់ទេគាត់នៅតែសួរអញ្ចឹងឯងអញ្ចឹងបានគាត់ថាខ្ញុំយល់ថងថាពពុតជាអីវាមិនមែនជាសម្រាប់ជនជាតិណាជាសកលគាត់យល់ថាជាសកលមែនហើយគាត់មិនមែនត្រឹមតែរៀនទៅយល់ខ្លួនគាត់គាត់ចែកទៅប្តីគាត់ទៅកូនគាត់អញ្ចឹងហើយអញ្ចឹងដូចហើយក៏យើងគិតឃើញដល់ដំណើរដែលពពុតជួយមនុស្សជួយបៀបអញ្ចឹងអត់ជួយនៅក្នុងពិធីបន់ផងពិធីបន់មនុស្សអត់សូវយល់ទេពួកមនុស្សរវល់គណាចូលអញ្ចឹងពិធីបន់នេះត្រូវមន្តលោកអីទៀតអីគាត់អីគេមុនតើអាហ្នឹងជាពិធីរបស់គេដល់ថ្ងៃវានៅមានទេសនាតិចតួចនៅមានប្រយោជន៍ខ្លះបើនៅតែពិធីសុទ្ធរឹតតែអត់ប្រយោជន៍ទៀតពួកបានជាខ្ញុំណាថាក្នុងពិធីមិនយល់ដូចជាមួយឆ្នាំមុនខ្ញុំណាត្រូវបានគេនិមន្តទៅអាដាលេតគាត់ទៅស្លាប់ប្តីគាត់ហើយបន់100ថ្ងៃហើយគាត់ទៅប្រាប់កណាគាត់ថាកាលនោះកណាទៅសំដែងហើយដោះស្រាយសំណួរសរុបទៅ3ម៉ោងគាត់ថាស្ដាប់មិនដឹងថាកណានិយាយរឿងអីទេគាត់ហឹងតែជាពួយព្រោះណាមួយទុកកណាប្តីស្លាប់កណាហើយសម្ពាធការងារវាត្រូវធ្លាក់លើគាត់ទាំងអស់កណាកូនច្រើនហើយម្យ៉ាងទៀតញាតនោះមិនមែនមកជួយរំដោះទុកគាត់ទេមកស្ដីបន្ទោសថែមឧទាហរណ៍ថាប្រើប្តីទល់តែស្លាប់កណាប្តីឈឺមិនយកទៅពេទ្យគឺថាមកដោះបន្ទោសមកដោះបន្ទោសតែអញ្ចឹងគាត់វិញគេហៅថាអីអានន់លោកថាទឹះមិនប្រកបណាខ្មែរយើងហៅថាវិញទឹះណាគាត់អញ្ចឹងគាត់ថា3ម៉ោងហ្នឹងគាត់នៅអង្គុយជុំកាយគាត់ចេះឆ្លើយមួយយើងពេលយើងស៊ូគាត់ថាដឹងនិយាយថាម៉េចឯងណា
គាត់ថាអត់ដឹងទេគាត់ខ្វល់ពេកខ្វល់អញ្ចឹងអ្នកម្ចាស់កម្មវិធីនោះគាត់ខ្វល់ហើយដល់ពេលមួយឆ្នាំទេបានគាត់ស្ដាប់បានក្រោយមកដល់ពេលចប់កម្មវិធីបន់គាត់ស្ដាប់អាតាមស្អីស្អីដែលមិត្តភក្តិជាបកលជូនឲ្យណាអញ្ចឹងយើងមើលដំណើរតាមដែលព្រះអង្គសម្ដែងយ៉ាងច្រើនគេមុនព្រះអង្គឆាន់ឆាន់ហើយមើលតែព្រះអង្គឈប់ឆាន់គេអង្គិលមកចិត្តមកគេស្ដាប់ធម៌ឃើញសាមញ្ញវាស្រួលហ្នឹងគេថាធម្មតាធម្មតាហ្នឹងធម្មតាហើយអារឿងមិនធម្មតាយូរយូរម្ដងទេសម័យព្រះអង្គឧទាហរណ៍ពេលព្រះអង្គចុះពីថាបតឹងពេលព្រះអង្គទៅអីរឿងតរតនៈសោតអីអាអស់ចាស់យូរយូរម្ដងហើយក្រៅពីហ្នឹងគឺធម្មតាអត់ទៅប្រុសដូចទៅប្រុសអ្នកស៊ុយត្រីហ្នឹងចឹងទៅដល់អត់និយាយជាមួយទៅដល់ហាមគាត់មកឲ្យទូចត្រៃព្រាមគាត់ខឹងអញ្ចឹងមិនយើងសិក្សាគរុកុសលពីព្រះអង្គយកមកអស់ណារបៀបបញ្យលមនុស្សណាទៅដល់ទៅព្រះអង្គនឹងព្រះអង្គទៅដល់មើលសមុទ្រអញ្ចឹងឲ្យភិក្ខុមើលសមុទ្រមើលភិក្ខុហេតុអីបានជាសមុទ្រនឹងជាទីរីករាយនៃមនុស្សជាទីរីករាយនៃពួកអសលពួកទេវតាអីមិនក៏វាជាទីរីករាយអញ្ចឹងវាមានស្អីខ្លះឯនោះអ្នកស្ទូចត្រីក្នុងសមុទ្រហ្នឹងវាពេញចិត្តសមុទ្រស្រាប់ហ្នឹងហើយដល់ព្រះអង្គនិយាយទៅតាមពិតមកពីសមុទ្រមានលម្អដល់8លក្ខណៈពិសេសរបស់សមុទ្រមានដល់8ឯនោះគិតមកនិយាយអញនៅនេះយូរអញដឹងអត់ដឹងថាសមុទ្រហ្នឹងល្អដល់8អញ្ចឹងទៅស្អីខ្លះឃើញទេដូចអញ្ចឹងអាស្ទូចត្រីហ្នឹងឈប់ស្ទូចមកស្ដាប់ព្រះអង្គឃើញបានព្រះអង្គនិយាយពីច្រាំងទេនិយាយពីទឹកវាប្រៃរហូតវាមិនដែលជន់លិចច្រាំងអីអីរហូតគប់8ហ្នឹងទៅហើយបានព្រះអង្គទាញមកមនីវិខទាំងឡាយយ៉ាងណាមិញនៅក្នុងធម្មវិន័យនេះក៏មានលម្អ8យ៉ាងចឹងដែរហ្នឹងលម្អមកនិយាយចប់ខកនោះបោះសតូចចោលថ្វាយគុំព្រះអង្គអាហ្នឹងចឹងបានថាភាពសាមញ្ញរបស់ព្រះអង្គហ្នឹងហើយគួរឲ្យគោរពហ្នឹងហើយប៉ុន្តែទៅលើខ្លួនអានឹងគេគោរពតែក្នុងពិធីហើយអញ្ចឹងបានអញ្ចឹងបានឃើញប្រជាពលរដ្ឋយើងឯងនៅក្នុងកម្មវិធីបុណ្យគោរពលោកគណៈប៉ុន្តែដល់តែខាងក្រៅដល់ជួបលោកអត់គោរពទេឃើញតម្លៃវាអត់មែនជាតម្លៃមែនទេណាតម្លៃរបស់លោកសង្ឃយើងមែនទេបើសិនជាគេគោរពគឺអាក្រៅពិធីបុណ្យបើគេឃើញគេលើកដៃសំពះអានឹងមានតម្លៃមែនណាប៉ុន្តែកណាមើលទៅវានៅក្នុងតែកម្មវិធីពេលកម្មវិធីទោះបីមនុស្សធ្លាប់ជេរលោកមិនក៏ដោយក៏សំពះលោកដែរព្រោះគេជាតិរឿងតម្រូវឲ្យធ្វើមិនមែនទៅដោយចិត្តគេទេកុំតែម៉ែគេងាប់គេមិនហៅទេលោកឯង